សូមអនុញ្ញាតគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូនតែងតែនិយមតាមដាននិងគាំទ្រនៅរកការឲ្យលេខតម្រយឆ្នោតវៀតណាមល្អល្អឆត់ឆត់ច្បាស់ច្បាស់ពុយឆាណែលរបស់ខ្ញុំបាទកុមារទេពឆ្នោតយូនថ្ងៃថ្ងៃហ្នឹងគឺបងប្អូនវិលមកជួបជាមួយខ្ញុំសារជាថ្មីដែលថ្ងៃនេះគឺថ្ងៃល្អថ្ងៃទី6ខែ6ឆ្នាំ2021នៅថ្ងៃហ្នឹងគឺខ្ញុំបានមកវិភាគគុណគូនៅលេខដែលល្អល្អសម្រាប់បងប្អូនយកទៅលេងទៀតហើយដែលតម្រយហ្នឹងគឺខ្ញុំចែកជូនបងប្អូនដោយហ្វ្រីឥតគិតថ្លៃគឺមិនតម្រូវបងប្អូនបង់សេវាកម្មប្រចាំខែមិនតម្រូវបងប្អូនបង់លុយដើម្បីទិញលេខក៏មិនអោយបងប្អូនជូនជាសកលដែរចំពោះបងប្អូនទាំងអស់គ្នាដែលបងប្អូនចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំបាទគឺបងប្អូនក៏អាចចូលបានដែរចំពោះបងប្អូនដែលចង់ចូលជាសមាជិកហ្នឹងហើយដោយបងប្អូនដឹងហើយចំពោះក្រុមរបស់ខ្ញុំគឺមានការរើសបងប្អូនដើម្បីអោយបងប្អូនចូលជាសមាជិកហើយចំពោះការចូលជាសមាជិកហ្នឹងគឺខ្ញុំមិនមានបង្ខំបងប្អូនឲ្យចូលឬក៏មិនចូលទេសម្រាប់អាស្រ័យលើបងប្អូនដែលពេញចិត្តបាទបើបងប្អូនស្រឡាញ់ពេញចិត្តគឺបងប្អូនចូលទៅបាទចូលជាសមាជិកទៅហើយការចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំហ្នឹងគឺបងប្អូនដឹងហើយគឺខ្ញុំមិនមែនដូចគ្រូផ្សេងទេគឺខ្ញុំឲ្យបងប្អូនចូលដោយហ្វ្រីបាទមិនមានការយកលុយពីបងប្អូនទេចំពោះការចូលជាសមាជិកគឺมันមានតម្រូវបងប្អូនបង់សេវាកម្មប្រចាំខែมันតម្រូវបងប្អូនបង់លុយដើម្បីទិញលេខក៏มันឲ្យបងប្អូនជូនជាសកលដែរហើយបងប្អូនដែលចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំហ្នឹងគឺខ្ញុំមានលេខច្បាស់ច្បាស់ឲ្យបងប្អូនដែលលេខនោះគឺខាងខ្ញុំទិញមកពីខាងក្រុមហ៊ុនឆ្នោតវៀតណាមដែលមានទីតាំងនៅក្នុងប្រទេសវៀតណាមអញ្ចឹងចំពោះលេខគឺតានីឲ្យបងប្អូន 100% តែម្ដងបាទដែលច្បាស់ឆ្លត់ល្អអញ្ចឹងហើយចំពោះបងប្អូនទាំងអស់គ្នាដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺខ្ញុំឲ្យបងប្អូនចូលដោយហ្វ្រីមិនមានការយកលុយយកកាក់អីទេបាទហើយលេខគឺធានាម្ដងបាទគឺធានាតែម្ដង 100% ដែលច្បាស់អូខេហើយអញ្ចឹងបងប្អូនដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំសូមបងប្អូនទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់នៅពេលបន្តិចទៀតខ្ញុំនឹងប្រាប់បងប្អូនអំពីវិធីចូលជាសមាជិកក្នុងក្រុមដោយមិនចំណាយលុយអញ្ចឹងឥឡូវគឺខ្ញុំសូមមកចែកតម្រុយសម្រាប់បងប្អូនដែលជាអ្នកយកពី YouTube ទៅលេងជាមុនសិនមុននឹងខ្ញុំប្រាប់បងប្អូនអំពីវិធីចូលជាសមាជិកបាទលេខឲ្យខ្ញុំអរបងប្អូនលេងតាម YouTube ដែលចេញពី Channel កុមារទេពឆ្នោតយូនរបស់ខ្ញុំសម្រាប់បងប្អូនលេងថ្ងៃទី6ខែ6ឆ្នាំ2021ខ្ញុំឲ្យបងប្អូនចងសំណាងពីពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនឹងពេលយប់ម៉ោង 6:30 នាទីដែលតម្រុយហ្នឹងគឺខ្ញុំមាន3តម្រុយសម្រាប់បងប្អូនតម្រុយទី1គឺមានលេខ2ខ្ទង់សម្រាប់បងប្អូនចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស D តម្រុយទី2គឺមានលេខពិសេសឲ្យបងប្អូនយកទៅអោតម្រុយទី3គឺមានលេខធំ3ខ្ទង់សម្រាប់បងប្អូនចាក់នៅប៉ុស A ប៉ុស B ប៉ុស C និងប៉ុស D បាទអញ្ចឹងចំពោះលេខទាំង3តម្រុយនេះគឺជាលេខដែលឆត់ឆត់ច្បាស់ច្បាស់គឺជាលេខដែលសង្ឃឹមខ្ពស់តែម្ដងបាទបងប្អូនដែលពេញចិត្តគឺអាចត្រីមបិចត្រីមសភៅដើម្បីចាំកត់តម្រុយទាំងអស់គ្នាដែលខ្ញុំនឹងឲ្យបងប្អូនប្រិមិត្តនៅពេលបន្តិចទីនេះអូខេហើយអញ្ចឹងឥឡូវមុននឹងខ្ញុំចែកតម្រុយឲ្យបងប្អូនគឺខ្ញុំសូមទៅបង្ហាញនឹងផ្ទៃផ្ទាត់នៅលេខដែលខ្ញុំឲ្យសមាជិកនៅក្នុងក្រុមរបស់ខ្ញុំនៅថ្ងៃទី5ជាមុនសិនបាទដើម្បីបងប្អូនបានឃើញជាក់ស្ដែងថានៅថ្ងៃទី5ហ្នឹងលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមមានលេខប៉ុន្មានខ្លះហើយនឹងលទ្ធផលហ្នឹងចូលបានប៉ុន្មានប៉ុស្តិ៍ហើយបន្ទាប់ពីខ្ញុំផ្ទៀងផ្ទាត់ហើយខ្ញុំនឹងបង្ហាញពីវិធីចូលជាសមាជិកដល់បងប្អូនទាំងអស់គ្នាបាទឥឡូវបងប្អូនមកមើលជាមួយខ្ញុំនេះគឺជាលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមថ្ងៃទី5ខែ6ឆ្នាំ2021ក្នុងនោះគឺមាន3តម្រុយតម្រុយទី1គឺលេខ2ខ្ទង់ខ្ញុំឲ្យសមាជិកលេងនៅប៉ុស B មាន01ចំណែកប៉ុស C មាន78ចំពោះលេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេងប៉ុស A មាន922ហើយនឹងប៉ុស H គឺមាន012បាទឥឡូវសូមបងប្អូនមកមើលលទ្ធផលជាមួយខ្ញុំលទ្ធផលនោះលេខ2ខ្ទង់ខ្ញុំឲ្យសមាជិកលេងនៅប៉ុស B គឺមានលេខ01បាទចំពោះលេខ01ហ្នឹងគឺចូលនៅប៉ុស B ត្រង់តែម្ដងណាបងប្អូនប្រិយមិត្តអូខេចំណែកប៉ុស C គឺមានលេខ78បាទលេខ78ហ្នឹងគឺចូលត្រង់ដូចគ្នាអញ្ចឹងចំពោះលេខ2ខ្ទង់នេះគឺចូលត្រង់តែម្ដងបាទអូខេហើយចំពោះលេខជាបន្តគឺលេខធំដែលខ្ញុំឲ្យសមាជិកលេងនៅប៉ុស A គឺមាន922លេខ922ហ្នឹងគឺចូលនៅប៉ុស A ត្រង់តែម្ដងណាបងប្អូនបាទហើយនឹងចុងក្រោយគឺប៉ុស H ខ្ញុំឲ្យបងប្អូនសមាជិកលេងនៅលេខ012លេខ012ហ្នឹងគឺចូលនៅប៉ុស H ត្រង់តែម្ដង
បាទអញ្ចឹងចំពោះលេខដែលខ្ញុំឲ្យសមាជិកលេងបាទនៅក្នុងថ្ងៃទី5ខែ6ឆ្នាំ2021គឺចូលបានត្រង់អញ្ចឹងហើយចំពោះបងប្អូនទាំងអស់គ្នាដែរបងប្អូនជាសមាជិកក្នុងក្រុមគឺគាត់បានហេងបានសំណាងបានត្រូវរាល់ថ្ងៃបាទដោយបងប្អូនឃើញជាក់ស្ដែងអញ្ចឹងហ្នឹងហើយហើយអញ្ចឹងចំពោះបងប្អូនដែរមិនទាន់បានចូលជាសមាជិកទេបើសិនជាបងប្អូនចង់ចូលគឺអាចចូលបានគឺខ្ញុំឲ្យបងប្អូនចូលដោយហ្វ្រីដោយឥតគិតលុយបាទគឺបងប្អូនចង់ចូលហ្នឹងគឺខ្ញុំឲ្យបងប្អូនចូលដោយមិនមានការយកលុយទេដោយគ្រាន់តែបងប្អូនធ្វើតាមលក្ខខណ្ឌងាយៗទៅគឺខ្ញុំនឹងឲ្យបងប្អូនចូលហើយអូខេហើយចំពោះលក្ខខណ្ឌរបស់ខ្ញុំហ្នឹងគឺមិនមានការយកលុយពីបងប្អូនទេព្រោះថាខ្ញុំមិនចង់បានលុយពីបងប្អូនទេបាទថ្ងៃបងប្អូនដែលចង់ចូលជាបាទបងប្អូនដែលចង់ចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺបងប្អូនគ្រាន់តែជួយចុចរូបមេដៃឲ្យខ្ញុំម្នាក់មួយមកហើយបងប្អូនចុចលើពាក្យ Subscribe បាទដែលខ្មែរយើងគេថាជីវហ្នឹងបាទរួចហើយបងប្អូនចុចនៅលើរូបកណ្ដឹងយក Color គេបងអស់ហើយបងប្អូន Comment ថាលោកគ្រូសុំចូលជាសមាជិកឬបងប្អូន Comment ថាហេងហេង168បាទរួចហើយបងប្អូនចុច Share វីដេអូរបស់ខ្ញុំចូលទៅក្នុង Facebook ចូលទៅក្នុង Chat ម្នាក់មួយបងប្អូនធ្វើតែប៉ុណ្ណឹងគឺខ្ញុំនឹងទាញបងប្អូនចូលជាសមាជិកក្នុងក្រុមដោយ Free ដោយឥតយកលុយតែម្ដងបាទអញ្ចឹងគឺលក្ខខណ្ឌងាយៗខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើតាមលក្ខខណ្ឌរបស់យើងខ្ញុំដើម្បីចូលជាសមាជិកក្នុងក្រុមដោយឥតយកលុយអូខេហើយឥឡូវគឺជាបន្តហ្នឹងបាទគឺសូមបងប្អូនទាំងអស់គ្នាមកជួបការឲ្យតម្រុយជាមួយខ្ញុំតែម្ដងទៅសម្រាប់បងប្អូនលេងតាម YouTube ហ្នឹងហើយអូខេសម្រាប់តម្រុយដែលខ្ញុំឲ្យបងប្អូនលេងតាម YouTube បាទសូមអធិស្ឋានហ្នឹងហើយសម្រាប់បងប្អូនលេងតាម YouTube នៅថ្ងៃទី6ខែ6ឆ្នាំ2021ហ្នឹងគឺខ្ញុំមានលេខសម្រាប់បងប្អូនលេងពីរពេលគឺបងប្អូនអាចលេងបានពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីបាទនៅតម្រុយថ្ងៃនេះគឺខ្ញុំមាន3តម្រុយសម្រាប់បងប្អូនក្នុងនោះតម្រុយទី1ហ្នឹងគឺលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនចាក់ប៉ុស A B C D តម្រុយទី2គឺមានលេខពិសេសឲ្យបងប្អូនយកទៅអោតម្រុយទី3គឺមានលេខធំ3ខ្ទង់ឲ្យបងប្អូនចាក់នៅប៉ុស A B C D អញ្ចឹងសូមបងប្អូនយកប៊ិចហើយនឹងសភៅមកកត់តម្រុយជាមួយខ្ញុំទាំងអស់គ្នាបាទឥឡូវយើងមកមើលតម្រុយទី1គឺជាលេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនចាក់នៅប៉ុស A B C D ថ្ងៃហ្នឹងគឺមាន85បន្តមកទៀតគឺមានលេខ77លេខជាបន្តគឺមាន25ហើយនិងលេខចុងក្រោយគឺមាន49អូខេចំពោះលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនចាក់នៅប៉ុស A B C D គឺមាន85មាន77មាន25មាន49អញ្ចឹងលេខ2ខ្ទង់នេះគឺល្អគឺឆត់ច្បាស់តែម្ដងបាទបងប្អូនដែលពេញចិត្តអាចយកទៅផ្សងសំណាងបានលេខជាបន្តគឺជាលេខពិសេសដែលខ្ញុំឲ្យបងប្អូនប្រិមិត្តយកទៅអោសបាទដែលលេខអោសគឺល្អសម្រាប់ថ្ងៃនេះគឺខ្ញុំឲ្យបងប្អូនអោសខ្ទង់60អោសសម្រាប់ខ្ទង់បន្តខ្ញុំឲ្យបងប្អូនអោសខ្ទង់90អោសបាទចំពោះលេខអោសថ្ងៃហ្នឹងគឺខ្ញុំបានមានខ្ទង់60អោសហើយនិងខ្ទង់90អោសអញ្ចឹងបើបងប្អូនពេញចិត្តគឺបងប្អូនអាចយកទៅអោសបានដោយហ្វ្រីដោយឥតគិតលុយតែម្ដងអូខេហើយនឹងចុងក្រោយគឺជាលេខធំ3ខ្ទង់ដែលខ្ញុំឲ្យបងប្អូនចាក់នៅប៉ុស A B C D បាទចំពោះលេខធំហ្នឹងគឺល្អដូចគ្នាណាបងប្អូនប្រិយមិត្តបាទចំពោះលេខធំគឺនៅក្នុងថ្ងៃនេះខ្ញុំឲ្យបងប្អូនមាន854អូខេហើយអញ្ចឹងតម្រុយនៅតាម YouTube ថ្ងៃទី6ខែ6ឆ្នាំ2021ដែលខ្ញុំឲ្យបងប្អូនសងសំណាងពេលល្ងាចម៉ោង 4:30 នាទីហើយនឹងពេលយប់ម៉ោង 6:30 នាទីគឺខ្ញុំមាន3តម្រុយហ្នឹងសម្រាប់បងប្អូនអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាបាទហើយខ្ញុំបាទសូមជូនពរបងប្អូនប្រិយមិត្តហែងហែងជូនពរបងប្អូនសងសំណាងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងជួបជាមួយខ្ញុំការឲ្យលេខតម្រុយឆ្នាំវៀតណាមឆុតឆុតថ្ងៃស្អែកជាបន្តទៀត